អូខេសួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel K Money Online អូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីទៀតដែលចង់ចែកមេលបងប្អូនទាំងគ្នាកម្មវិធីនេះគឺកម្មវិធីស្ទូចត្រីបានលុយបងប្អូនទាំងគ្នាអូខេកម្មវិធីដែលខ្ញុំគូសហ្នឹងហ្នឹងហើយកម្មវិធីហ្នឹងគឺយើងតម្រូវឲ្យបងប្អូនទាំងគ្នាស្ទូចត្រីទៅគឺយើងនឹងបានត្រីណាដែលធំធំអញ្ចឹងគឺយើងទទួលបានលុយហ្នឹងហើយជាមួយកម្មវិធីមួយនេះដែរគឺនៃការរកលុយគឺងាយស្រួលទេជាមួយនៃការរកលុយអូខេតើឥឡូវយើងកុំអោយខាតពេលយូរយើងចូលទៅក្នុងPlay Store របស់គ្នាដើម្បីដំណើរកម្មវិធីនេះអូខេហ្នឹងហើយគឺនៅពេលដែលពុកម៉ែបងប្អូនអរគ្នាចូលទៅកាន់ Play Store គឺពុកម៉ែបងប្អូនអរគ្នាសូម search ឈ្មោះមួយនេះមកឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំគឺខ្ញុំដាក់ link ហើយដាក់លេខកូដរបស់ខ្ញុំដើម្បីដាក់ទៅគឺយើងអាចដកលុយចេញពីកម្មវិធីនេះបានអូខេហ្នឹងហើយសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយ Subscribe ហើយជួយ Like នៅក្នុង Channel របស់ខ្ញុំហ្នឹងហើយកុំភ្លេចជួយ Subscribe អ្នកមួយផងហើយដាក់សញ្ញាហ្នឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីអូខេហ្នឹងហើយឥឡូវខ្ញុំធ្វើការចូលទៅក្នុងកម្មវិធីនឹងតែម្ដងហ្នឹងហើយសូមចាំមានតិចទៅណៃតបងធ្វើការចុចតាមគេទៅឥឡូវខ្ញុំធ្វើការបោះទូចវាស្ទូចត្រីទៅអូខេណែណែវាទូបាន300រូបិចវិញស្រួលទេខ្ញុំធ្វើការបោះទូចទៅណែគឺឥឡូវខ្ញុំទៅប្រាប់នីការដាក់លេខកូដដើម្បីទទួលបានលុយអូខេសូមពងបងប្អូនអរគ្នាចេញលុយត្រង់កន្លែងនេះមកនេះតើខ្ញុំគូសហ្នឹងចុចកន្លែងហ្នឹងមកហើយពុកម៉ែបងប្អូនអ្នកសូមចុចមកហើយពុកម៉ែបងប្អូនអ្នកយកលេខកូដនេះកន្លែងនេះយកមកកន្លែងនេះអូខេយកលេខកូដបើសិនជាមានលេខកូដមកគេក៏ដែរឲ្យតែមានលេខកូដកម្មវិធីហ្នឹងគេអាចយកមកដាក់កន្លែងហ្នឹងបានអូខេបើសិនជាមានអាចដាក់លេខកូដមួយហ្នឹងអាចដាក់លេខកូដរបស់ខ្ញុំបានអូខេបើសិនជាដាក់កូអរគុណច្រើនណាស់សម្រាប់ការដាក់លេខកូដពុកម៉ែបងប្អូនអ្នកហ្នឹងហើយអញ្ចឹងគឺខ្ញុំដាក់លេខកូដហ្នឹងហើយនេះនៅខាងក្រោមវីដេអូរបស់ខ្ញុំឥឡូវខ្ញុំធ្វើការដាក់លេខកូដដើម្បីរកលុយជាមួយនឹងកម្មវិធីហ្នឹងនៃការដាក់លេខកូដគឺយើងទទួលបាន300កូពេចបន្ថែមអូខេឥឡូវខ្ញុំទទួលបាន300កូពេចឯងនៅខាងលើបងប្អូនបងប្អូនហើយឥឡូវខ្ញុំធ្វើការថយណ៎តឡៃយើងធ្វើការស្ទូចពីស្ទូចហាប់នេះមកដែរបងប្អូនបងប្អូននោះណាឡៃយើងធ្វើការមើលវីដេអូយូរទូបបាន3ហើយក៏ពេញបន្ថែមទៀតណ៎ធ្វើការមើលទៅនឹងចកម្មនេះសិនទៅគឺយូរទូបបាន3ហើយក៏ពេញបន្ថែមទៀតហើយយើងធ្វើការមើលមួយទៀតទៅយើងទទួលបាន300កូពេចបន្ថែមទៀត
អូខេគឺយើងអាចមើលវីដេអូតទៀតព្រោះវាលោតឲ្យមើលរហូតចឹងណាតែធ្វើការមើលទៅគឺយើងបានច្រើនតែ300ក៏ពេកប្រហែលដងគឺយើងអាចសន្សំដើម្បីធ្វើការសន្សំក៏ពេកហ្នឹងដើម្បីដូរចេញជាលុយរបស់យើងវិញអូខេកម្មវិធីដេស្ទីតត្រៃងាយស្រួលមែនតើហើយយើងបាន300ក៏ពេកទេឥឡូវអស់ហើយយើងសុំធ្វើការថតអូខេដូចជាខ្ញុំប្រាប់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាអត់យកលេខកូនដាក់ទេគឺវាអត់លូតនៅកន្លែងកឡោនចេះពីកន្លែងនេះហើយក៏ពេកនេះដូចជាការខ្ញុំប្រាប់ដំបូងមើលវីដេអូដំបូងមើលនេះគឺអត់មានកន្លែងបែបហ្នឹងគឺមានតែកន្លែងកឡោនសំទោសមានតែកន្លែងកឡោននេះមួយទេឃើញទេហើយប៉ុណ្្នេះទេអូខេដូចថាយើងដាក់លេខកូនទៅគឺយើងមើលឃើញគ្រប់កន្លែងអាចលេងបានច្រើនโอเคយីធ្វើការស្ទុយត្រីទៅគឺយើងនឹងទទួលបានណាណៃឥឡូវ Play Store ខ្ញុំបាន2ដុល្លារក្រោយសាច់ឃើញហ្នឹងស្រួលទេបើសិនយើងចង់លើ Play Store ឃើញអូខេខ្ញុំប្រាប់ម្ដងទៀតការស្ទុយអញ្ចឹងយើងឃើញត្រីមួយណាចេះស្ទុយទៅគឺយើងទទួលបានប្រភេទច្រើនតាមហ្នឹងហើយតើយើងស្ទុយទៅបានប៉ុណ្ណឹងវាបានតែប៉ុណ្ណឹងហើយ line នេះ line ការ skip អូខេយើងនេះចុចប៊ូតុងទៅបើសិនជាវាវល់ចំ line ដេកប្រហែលគឺយើងទទួលបានប៉ុណ្ណឹងអូខេឥឡូវ Play Store ខ្ញុំទទួលបាន5ដុល្លារឃើញងាយស្រួលទេអ្នកនរគ្នាឥឡូវយើងធ្វើការមួយទៅជាមួយទៅទៅអូខេហ្នឹងហើយអូខេខ្ញុំទទួលបានជិត10ដុល្លារតាមផ្លេតវិញក្រោយនៃការប្រាប់ពុកម៉ែបងប្អូនទូទាស់អូខេហ្នឹងហើយគឺវីដេអូនេះក៏បង្ហាញពុកម៉ែបងប្អូនតែប៉ុណ្្នឹងទេអូខេបើសិនជាមានកំហុសកុសគឺសូមអធិស្ឋានផងនៅក្នុងវីដេអូនេះហ្នឹងហើយបើសិនជាអត់ទាន់ជួយ Subscribe កុំភ្លេចជួយ Subscribe អ្នកមួយផងហើយដាក់សញ្ញាដឹងដើម្បីទទួលបានវីដេអូដែលថ្មីៗអូខេជួបគ្នានៅវីដេអូក្រោយ